សម្រាប់រឿងភាពបុរាណចិនអ៊ីអូឈុនជាប្រភេទរឿងដែលផ្ដោតលើការសងសឹកជាជាងលើស្នេហាផ្អែមល្ហែមហើយតួប្រុសរបស់យើងមានឈ្មោះថាសិនរុនដែលសម្ដែងដោយឈឺខៃរូបសម្បត្តិរបស់សិនរុនគឺល្បីរន្ទឺសរសៃពេញនគរហ្មងដោយសារតែសិនរុនជាបុរសសង្ហាដងខ្លួនខ្ពស់ស្រឡះមានវិជ្ជាគុណខ្លាំងពូកែជាមនុស្សប្រុសដែលឆ្លាតវៀងវៃហើយមានស្នាមញញឹមដ៏ទាក់ទាញសម្ដីផ្អែមប៉ុន្តែបង្កប់ដោយភាពពឹសពុលចិត្តដាច់ល្បិចកលហើយឈាមត្រជាក់បំផុតនិយាយទៅឈ្មោះតួប្រុសគឺលឺដល់ណាគេខ្លាចដល់នឹងឋានៈរបស់តួប្រុសគឺជាមេតបរាជវាំងប៉ុន្តែក៏ជាដៃស្ដាំរបស់ស្ដេចដែរគឺស្ដេចទុកចិត្តខ្លាំងមែនតើនៅក្នុងរាជវាំងបើបន្ទាប់ពីស្ដេចទៅគឺតួប្រុសហ្នឹងឯងឪពុករបស់តួប្រុសគឺលោកម្ចាស់សិនជាប៉ៃដែលគាត់ជាមន្ត្រីជាន់ខ្ពស់ហើយថ្នាក់ខ្ពស់នៅក្នុងរាជវាំងតែដោយសារតែគាត់នឹងមានរឿងចម្រូងចម្រាសតាក់ទងនឹងការឡើងស្នងរាជរបស់ព្រះរាជបុត្រចឹងហើយព្រះអង្គក៏ចេញរាជបញ្ជាប្រហារជីវិតឪពុករបស់តួប្រុសហើយនិរទេសគ្រួសាររបស់តួប្រុសហ្នឹងទៅព្រំដែនដាច់ស្រយាលពីរាជធានីហ្មងហើយពេលដែលធ្វើដំណើរហ្នឹងគឺម្ដាយរបស់តួប្រុសយើងហ្នឹងក៏ឈឺធ្លាក់ខ្លួនឈឺហើយបានស្លាប់តួប្រុសគឺមានប្អូនប្រុសម្នាក់ទៀតហើយពេលហ្នឹងគឺវេទនាមែនតើដែលត្រូវមើលថែប្អូនហើយរស់នៅបែបអនាថានៅតាមផ្លូវហ្មងណាហើយក្រោយមកតួប្រុសក៏បានទៅព្រំដែនទៅការពារនៅព្រំដែនចូលតបចូលអីចឹងទៅបានក្លាយទៅជាមេតបដែលខ្លាំងពូកែរហូតដល់លឺល្បីឈ្មោះដល់រាជធានីហើយសាងគុណសម្បត្តិសាងអីចឹងទៅក៏ស្ដេចហៅត្រឡប់ចូលរាជធានីវិញស្ដេចក៏ប្រទានតំណែងជាមេតបរាជវាំងឲ្យទៅតួប្រុសតួប្រុសយើងហ្នឹងមិនត្រឹមតែល្បីឈ្មោះខាងចិត្តដាច់ព្រៃផ្សៃសាហាវទេណាប៉ុន្តែក៏ញ៉ែសាហាវដូចគ្នាមិនញ៉ែរឿងមកទេណាប៉ុន្តែញ៉ែតួស្រីសាហាវហ្មងតាំងពីជួបគ្នាដំបូងញ៉ែដល់ថ្នាក់ថាតួស្រីឃើញមុខឲ្យចង់រត់ការមកចត់ល្បិចកលគ្រប់បែបយ៉ាងមន្ត្រីកម្រិតណាថ្នាក់ណាក៏អត់ហ៊ានក្អកជាមួយតួប្រុសដែរប៉ុន្តែជាមួយអូនមួយគឺនឹងតុនផ្លុនគឺមនុស្សពីរផ្សេងគ្នាហ្មងហើយបើនិយាយពីតួស្រីវិញតួស្រីជាអ្នកនាងទី4នៅក្នុងគ្រួសារស៊ីជាគ្រួសារមេតបដែរប៉ុន្តែមានបញ្ហាក៏ត្រូវដកហូតតំណែងអញ្ចឹងហើយឪពុករបស់តួស្រីហ្នឹងក៏បញ្ជូនតួស្រីហ្នឹងឲ្យទៅសុំប្អូនតួប្រុសឲ្យជួយអត់ហ៊ានឲ្យទៅសុំតួប្រុសហេព្រោះដូចថាចឹងតួប្រុសគឺគ្រប់គ្នាខ្លាចរអាពិបាកចូលក្បែរចឹងហើយតួប្រុសនៅប្រចាំការនៅវាំងទៀតអត់ងាយមានអ្នកណាបានជួបមុខឬក៏ស្គាល់មុខតួប្រុសហេតួស្រីក៏បានទៅសំណាក់គ្រួសារតកូសិនដើម្បីរកប្អូនរបស់តួប្រុសឲ្យជួយញ៉ាំម្ដងឲ្យតួស្រីរងចាំនៅបន្ទប់រងចាំតួស្រីចាំយូរមែនតើអត់បានជួបទៀតរហូតដល់តួស្រីបានលើសំណាក់ជើងដើរចូលមកមនុស្សផងម្នាក់ហ្នឹងគឺពាក់ឯកសណ្ឋានពណ៌ទឹកមាសមានរូបនេះហើយតួស្រីក៏គិតថាជាប្អូនរបស់តួប្រុសមន្ត្រីក្រុមអង្គរក្សរាជវាំងណាតែតួស្រីក៏ឆ្ងល់ថាគួរតែមានមុខមាំកាចសាហាវអីអញ្ចឹងណាតែមនុស្សប្រុសម្នាក់ហ្នឹងអ្នកដែលដើរចូលមកហ្នឹងគឺមានមុខសង្ហាសតុនដូចមនុស្សស្រីអញ្ចឹងតែកែភ្នែកឡើងមុតស្រួចឡើងតិចអត់សតុនដូចមុខសោះដើរចូលមកអង្គុយឡើងស្ងៀមអត់មាននិយាយអីទាំងអស់ហើយក៏អត់មានសួរនាំតួស្រីអីដែរហើយតួស្រីក៏ប្រញាប់ណែនាំខ្លួនហើយប្រាប់ពីគោលម្ដងដែរមកជួបថ្ងៃហ្នឹងអញ្ចឹងទៅតួស្រីចង់ឲ្យប្អូនតួប្រុសហ្នឹងជួយប្រាប់ទៅតួប្រុសឲ្យតួប្រុសហ្នឹងប្រាប់រឿងបើឲ្យខ្លួនឯងហ្នឹងទៅស្ដាច់ហើយពីតួស្រីនិយាយហោហាយអស់ចិត្តហើយអ្វីដែលបានមកវិញគឺម្នាក់ប្រុសហ្នឹងសួរតួស្រីថាជាកូនទីប្រមាណក្នុងគ្រួសារសៀហើយអាយុប៉ុន្មានរៀបការនៅតបមកក៏មានមនុស្សប្រុសម្នាក់ទៀតដើរចូលមកតួស្រីឡើងភាំងហ្មងព្រោះអ្នកដែលខ្លួនឯងនិយាយជាមួយហោហាយហ្នឹងគឺជាសិនរនតួប្រុសយើងនឹងឯងមិនមែនជាប្អូនតួប្រុសទេមុខតួប្រុសកន្លែងហ្នឹងនៅក្នុងប្រឡំលោកគឺផឹកកែបដារៀងភ្នែកមើលតួស្រីហើយញឹមចុងមាត់ស្ដាប់តួស្រីនិយាយហោហាយលក្ខណៈថាដឹងតែតួស្រីច្រឡំមនុស្សតែអត់មាត់គិតមើលថាតួប្រុសឌឺប៉ុណ្ណា